ផ្លូវបេតុងជាប់ព្រំដែនកម្ពុជាវៀតណាមចំនួន 2 ខ្សែប្រវែង 74,000 ម៉ែត្រគ្រោងនឹងបើកឲ្យដំណើរការនៅឆ្នាំ 2022 ខាងមុខព័ត៌មាននេះឧបត្ថម្ភដោយ ផលិតផល Medimix នឹងទទួលបានសម្រស់ស្រស់ស្អាតតាមបែបធម្មជាតិ Medimix ធម្មជាតិពិតសម្រស់ពិត នៅព្រឹកថ្ងៃទី 18 ខែតុលាឆ្នាំ 2021 នេះលោកវ៉ាន់សុកមនីអភិបាលរងក្រុងបាវិតតំណាងលោកលឹមសៀងហេងអភិបាលក្រុងបាវិតបានដឹកនាំមន្ត្រីក្រមអាវ៉ាត់ចុះពិនិត្យមើលការស្ថាបនាផ្លូវបេតុងក្រវ៉ាត់ក្រុងជាប់ព្រំដែនកម្ពុជាវៀតណាមចំនួន 2 ខ្សែដែលមានប្រវែងសរុប3520ម៉ែត្រដែលគ្រោងនឹងបើកឲ្យដំណើរការធ្វើចរាចរទៅមកនៅឆ្នាំ 2022 ខាងមុខនេះលោកអភិបាលរងក្រុងបានមានប្រសាសន៍ឲ្យដឹងថាផ្លូវបេតុងចំនួន 2 ខ្សែដែលកំពុងស្ថាបនាខាងលើនេះគឺក្រុងកំណត់ផ្ដួចផ្ដើមពីសំណាក់អាយ៉ដាមម៉ែនប៊ីបុលអភិបាលនៃគណៈអភិបាលខេត្តស្វាយរៀងដើម្បីជួយសម្រួលដល់ការដឹកទំនិញផ្សេងៗឆ្លងកាត់ចេញចូលតំបន់សេដ្ឋកិច្ចពិសេសនានាក៏ដូចជាការធ្វើដំណើរទៅវិញទៅមកកុំឲ្យមានការកកស្ទះចរាចរណ៍នៅតាមតំបន់ព្រំដែនក្នុងក្រុងបាវិតនេះតែម្ដងលោកវ៉ាន់សុមនីបានមានប្រសាសន៍ឲ្យដឹងទៀតថាផ្លូវបេតុងទាំង 2 ខ្សែដែលកំពុងធ្វើការស្ថាបនានេះទី1ផ្លូវលេខ319A ខាងមុខសាលាក្រុងបាវិតបំបែកពីផ្លូវជាតិលេខ1ឆ្ពោះទៅមាត់ច្រកទ្វារព្រំដែនមានបណ្ដោយប្រវែង1650ម៉ែត្រទៅទឹងដប់ម៉ែត្រកំរាស់20សង់ទីម៉ែត្រទី2ផ្លូវលេខ320B ផ្លូវកំពង់ស្ពានចាប់ពីចំណុចផ្លូវបំបែកពីផ្លូវជាតិលេខ1ខាងមុខផ្សារអន្តរជាតិឆ្ពោះទៅច្រកទ្វារព្រំដែន មានបណ្ដោយប្រវែង1600ម៉ែត្រទទឹងប្រហែល8ម៉ែត្រកម្រាស់20សង់ទីម៉ែត្រដែលគ្រោងនឹងដាក់ឲ្យដំណើរការប្រើប្រាស់ជាផ្លូវការនៅឆ្នាំខាងមុខនេះសូមបញ្ជាក់ផងដែរថាក្រុងបាវិតនាពេលបច្ចុប្បន្ននេះការដឹកជញ្ជូនទំនិញចេញចូលក្នុងប្រទេសនិងក្រៅប្រទេសគឺមានសភាពធម្មតាទោះបីសប្តាហ៍នេះការដឹកជញ្ជូនទំនិញចេញចូលក្នុងប្រទេសនិងក្រៅប្រទេសគឺមានសភាពធម្មតាទោះបីសប្តាហ៍នេះការដឹកជញ្ជូនទំនិញចេញចូលក្នុងប្រទេ
សេដ្ឋកិច្ចពិសេសនានាក្នុងក្រុងបាវិតក៏ដូចជាក្នុងភូមិសាស្ត្រខេត្តស្វាយរៀងនៅបើកដំណើរការជាធម្មតាដែលបានបង្កើតទីផ្សារការងារជាច្រើនដល់កូនចៅបងប្អូនប្រជាពលរដ្ឋទាំងក្នុងខេត្តក្រៅខេត្តមានប្រាក់ចំណូលព្រមទាំងអាចកាត់បន្ថយជីវភាពក្រីក្រនៅតាមគ្រួសារហើយជាពិសេសគឺកាត់បន្ថយការធ្វើចំណាក់ស្រុកដោយប្រថុយប្រឋានគ្មានគោលដៅច្បាស់លាស់ដែលជាហេតុបង្កឲ្យមានហានិភ័យសម្រាប់ខ្លួនឯងគ្រួសារនិងសង្គមថែមទៀតផងប្រើផលិតផល Medimix និងទទួលបានសម្រស់ស្រស់ស្អាតតាមបែបធម្មជាតិ Medimix ធម្មជាតិពិតសម្រស់ពិត